តារាអីលេងអញ្ចឹងឯងតារាស៊ីក្តយូរហ្នឹងឯងចាគាត់ថាដាំហេតុដំបូងហ្នឹងណាគឺរបៀបអញ្ចេះនៅពេលកន្លែង pick hero ហ្នឹងណាគីមីគឺគេ show យក gold មុនអីចឹងទៅដល់តែពេលមានអីហ្នឹងណាឡៃឡាគេ show យកដែរពេល show ហ្នឹងគីមីគេខំធ្វើ slow តិចគេដាក់ថាសុំមកដល់ពេលគេដាក់ថារើយអញហើយខ្ញុំក៏លូកមាត់ចុះរឿងហ្នឹងទៅថាស្គេទៅតាម role គេសោះតែសុទ្ធតែរើយអញអីចឹងណាគេដាក់ថាស្គេអញដៃអំអំឲ្យអញទៅលេងអីគេសំខាន់ទៅតាម role គីមីប៉ុន្តែសំដីចេញមកគឺបាច់និយាយប្រយហើយខ្ញុំក៏ដាក់ពីថាឡហើយគេក៏កតបគេខ្ញុំគេតបខ្ញុំថាអញ្ចេះថាលោម៉ាក់យូខ្ញុំដាក់ប្រយថាខ្ញុំពងតែ record វីដេអូអញ្ចឹងទៅខ្ញុំក៏បានតែសេប្រាប់អីចឹងទៅខ្ញុំដាក់ថាចាំចូលវីដេអូទាំងអស់គ្នាអីណាអីណីចឹងណាហើយខាងជូលៀនមិនថាជូលៀន Saber អីហ្នឹងគេនាំគ្នាតបទៅថាអូ idol idol មែនអីណាអីណីចឹងរបៀបគេចង់ផ្ចាញ់យើងអីចឹងណាឡៃឡាចង់ផ្ចាញ់ខ្ញុំជាងគេគេដាក់ស្អីគេចូលមែនចោះអីណាណីតែខ្លួនឯងទៅដើម role គេឆ្កែសុតហើយនៅតែមានអ្នកនៅក្នុង team ហ្នឹងគេសួរថាខ្ញុំ account ឈ្មោះគេខ្ញុំក៏ប្រាប់ទៅថា check ក្នុង account ខ្ញុំគេដាក់ថាគេជួយតារានៅខេត្តណាអីចឹងណារបៀបចឹងហ្គេមនេះខ្ញុំបានដាក់ gameplay ខ្ញុំនិយាយពីរឿងហ្នឹងហ្មងហើយខ្ញុំប្រាប់ថាខ្ញុំបានប្រហែល kill ហើយនឹងងាប់ប្រហែលដងខ្ញុំមិនមែនថាខ្ញុំខ្លាំងជាងគាត់ទេប៉ុន្តែរបៀប game នេះគឺខ្ញុំដើររថេដូចមនុស្សឈួតនេះគេដាក់ធ្វើគេការក្រាអឺធ្វើគេការក្រាតារាអីចឹងគេប្រាប់ទៅខាង enemy អីចឹងខ្ញុំគ្រាន់តែ clear lane ពឹបខ្ញុំដើរទៅជួយអំហ្មងណាគ្នាខាង enemy ខាងអឺ Visaver ហ្នឹងក៏គេបាននិយាយដែរគេថា idol អីចឹងទៅរបៀបគឺគេនិយាយអីចឹងណាព្រោះសារមាននៅក្នុង team របស់យើងហ្នឹងមានឆ្កែខ្លះវាអួតពីយើងដែរចឹងកាន់តែយើងមិនបាននិយាយថាខ្លួនឯងជាតារាប៉ុន្តែខ្លួនឯងហ្នឹងគឺរបៀបចង់ឈ្នះគេអីចឹងណាហើយ Saber គេថាតារាអីគេហើយគេក៏ដាក់ថា TikTok 2M តឹងច្បាស់មែន TikTok ខ្ញុំ 2.3M ហេចិត្តត្រូវតាខ្វះតែចុច 3M ទៀតគឺត្រូវហើយគ្នាឃើញគីមីជេហ្នឹងដោយសារតែមានអ្នកគេទៅទៅជួយគាត់អីអញ្ចឹងណាដោយសារតែគាត់ចង់លេងគីមីទៅដល់ពេល game ហ្នឹងគឺមានឆ្កែចង់លួចទៅតាម lane គាត់អីចឹងណាក៏យកឡៃឡាទៅជួយលេងគេនិយាយថា reply ផងអីដល់អីចឹងណាហើយ Saber គេនិយាយថាសុំណែន TikTok please អីចឹងទៅខ្ញុំក៏ប្រាប់ទៅថាចូលមើលក្នុង account របស់ខ្ញុំទៅឃើញហើយឡៃឡាគឺស៊ីពេលគេបាន10 kill ព្រោះសារពេលហ្នឹងគីមីខ្ញុំឃើញទៅជួយទៅវាយគេដែរចឹងទៅដល់ពេលបាន kill ហ្នឹងបាន kill ទៅលើឡៃឡាចឹងទៅដល់ពេលមានអីគេសួរខ្ញុំថាអញ្ចេះថាលួយអឺអែមអត់កាងក្រែគេសួរខ្ញុំចឹងណាហើយខ្ញុំក៏ប្រាប់ទៅថាអត់ដឹងអែមត្រង់ណាទេអែមអាចឆ្កែអីលេងស៊ីពេលគេសនហ្នឹងណាហើយគេក៏ដាក់ឌឺដងខ្ញុំវិញទៅក៏ដាក់ទៅគេ2 2អីចឹងណាព្រោះសារពេលហ្នឹងខ្ញុំស៊ី2 kill ហើយងាប់2ដងហើយឆ្ងល់ឯថាមូលហេតុអីបើខ្ញុំងាប់ខ្ញុំមិនថាជួយគេហើយខ្ញុំមិននៅមកកន្លែងដើម្បីឲ្យគេវាយបង្ងាប់ណាហើយខ្ញុំក៏បានចូលមើលនៅកន្លែងនេះណាគ្នាឃើញកន្លែងគីមីហ្នឹងណា support ឡើង3ចឹងមានថាមុនហ្នឹងឡៃឡាស៊ីពេលគីមីទាំងអស់ហ្មងបើអត់គីមីជួយវាយទេតែវាបាន kill ទេខ្ញុំងាប់ហើយគេក៏ដាក់ថាគេតារាលេងអីអញ្ចឹងណាលើគឺចង់ឌឺដងខ្ញុំដែរហើយខ្ញុំម៉ែខ្ញុំត្រូវដើរថែជួយគ្នាចឹងមិនដល់ខ្លះដើរលេង solo មួយ enemy ដើរឡើងវាយភ្លើចាញ់គេទៀតតែនេះគីមីក៏គាត់បានតែសេគាត់ថាលេង new game ខ្ញុំមិនដឹងថាគាត់ចង់មានសម្ដៅថាមិនអីក៏ប៉ុន្តែហ្នឹងឡៃឡាពេលហ្នឹងគឺគេបានលូកមកគាត់ថាគេថាអត់ចេះលេងគីមីទៅយកគីមីមកទៅស្អីអីអញ្ចឹងណាដល់ពេលមានអីហ្នឹងណាគីមីក៏គាត់បានតបវិញទៅគាត់ថាអញស៊ូហែងមែនវាអញ្ចឹងហើយក៏កតទៀតបើព្រួយម៉ែហែងដើរគោលគេបាត់ហើយហ្នឹងរបៀបអញ្ចឹងណានិយាយមែនខ្ញុំរសារចិត្តគីមីហ្មងណាដែលនៅមានពាក្យសំខាន់និយាយ slow មិនគេដាក់អាកន្លែងនៅកន្លែង pick hero គេដាក់ថាសុំទៀតខ្ញុំហួសចិត្តប្រហើយហ្មងមកខ្ញុំជេមរាយបាត់នៅតាម role គេសំខាន់ដាក់សោះហើយអញហីហើយអញចិត្តផ្ទះមកកភ្លៀងលើគេដាក់ឌឺដងគេទៀតសោះអីណាមួយ7ថាឲ្យគីមីអញ្ចឹងណាត្រូវឲ្យគីមីដើរមួយ HP មួយខ្លាំងដូចហែងដើរមួយ gold ខ្លួនឯងដើរ gold ដល់ពេលមាននេះទៅនិយាយឌឺដងមួយគេហ្នឹងគេគេដើរមួយ day rot អ្នកគ្នាអើយហួសចិត្តប្រហើយហ្មងហើយមិនបាច់សួរថា game មួយហ្នឹងចាញ់នឹងមុខក៏ឈ្នះទេបើថាលេងបើភ្លើចឹងហើយឈ្នះតាមប្រឡោះណាអត់យល់ទេថា Saber ជាមួយនឹង Jungle ហ្នឹងចាមានចង្ការបានសូកូឡាហើយគីមីក៏បានសូកូឡាដែរចាគាត់ថាបាត់តដៃពីរអ្នកខ្ញុំមួយមួយខ្លាយខ្លាតែចាសំខាន់3 kill ហ្នឹងណា2 kill ហើយស៊ីពេលបាក់គីមីអាមួយ kill ហ្នឹងវាយខ្លួនឯងដល់ពេលអា2 kill ហ្នឹងស៊ីពេលគេសតដូចសម្ដីលុយដល់ហើយសំខាន់ខ្ញុំហ្នឹងគឺខ្ញុំ kill ហ្នឹងគឺខ្ញុំស៊ី auto ដោយខ្លួនឯងទេអត់មានតែប៉ុណ្្នឹងម្នាក់គ្នាមានតែការចង់ដាក់ DM ណាក៏ប្រាប់មកចកាណាគ្នាចង់ឲ្យខាងគាត់ up ឲ្យក៏បានដែរអរគុណ។